អាគមញាតិញោមគ្រប់រូបទាំងអស់បងហើយថ្ងៃនេះអត់បានទទួលឆាតទេដឹងថាញាតិញោមកម្ពុជាក្រោមឆាតមកតែដោយសារចាប់កម្មវិធីអប់រំសិស្សចូលជាង400នាក់តែចប់មិញហ្នឹងចប់ហើយក៏ហើយតាំងពីព្រឹកបើកម្មវិធីទាំងព្រឹកហូតដល់ប្រឡប់បានចប់ហើយសូមស្វាគមន៍ញាតិញោមទាំងអស់គ្រប់គ្នាបងបានជើញមកហ្នឹងហើយអូសាធុសាធុបាសកជើញនៅកម្មជាក្រមហ្នឹងខេតអីខេតអាងយ៉ាងអាងយ៉ាងនៅព្រំដែនព្រំដែនតាកែវហ្នឹងហើយអរគុណសូមស្វាគមន៍យ៉ាងកក់ក្ដៅណាអូជើញបងសាធុកាលនេះលោកគ្រូលោកគ្រូចារតការនិមន្តពីវត្តបោយចាវត្តទួលទនីវត្តកណ្ដាលហើយមកចូលរួមកម្មវិធីអប់រំសិស្សចំនួន400អ្នកជាងតែចប់មិញហ្នឹងបាទចឹងហើយបានអធិស្ឋានផងមិនបានតបមេសេតបអីហ្នឹងហើយតែយ៉ាងណាក៏ហ្នឹងហើយណែហ្នឹងហើយច្រឡំថ្ងៃហើយឥឡូវគិតមិនច្រឡំថ្ងៃចឹងដល់លំអាទិត្យទៀតណាមិនតែខ្ញុំគណាចិត្តថាជឿអង្គគ្រូគណាសុំការអនុញ្ញាតថាស្អែកនេះខ្ញុំគណាសុំនិមន្តចង់នៅក្នុងជំនុំចង់ដើម្បីគណាធ្វើជាងតាមចំណិតភាពរបស់គាត់អូអូបាទនេះគណាបានមែនអីប៉ុន្តែស្អែកនេះមានគេទទួលខុសត្រូវទាំងចង្ហាន់ព្រឹកទាំងចង្ហាន់ត្រង់រួចហើយគណាសុំសុំលេខសុំចង់សុំបៃអូសុំ5អង្គមកទទួលចង្ហាន់អូមានអីបានដែរអត់អីហ្នឹងហើយមានអីខាងត្រង់អូអត់អត់អីទេអញ្ចឹងចាំរៀបចំនៅផ្ទះបន1ចាំមានចក្រានមានអីត្រូវធ្វើអីធ្វើអីរៀបចំនឹងទៅមានកញ្ចក់អីតាមត្រូវអត់អីទេហ្នឹងហើយបាទបាទអីចាំសម្រាប់ពីសង់ចាត់ចែង2អង្គឬ5 5បោសាធុសាធុកណាមកដល់ពាក់កណាផ្លោហើយបានទួលសំណឹងថាដល់មកទឹកទៀតកណាជួលឲ្យមកបន់មកមកសុំការអត់ណាហ្នឹងហើយអូអូលឺចង់ពេកហ្នឹងហើយបោអរគុណណាស់ចឹងលើកទី1ទេពួកគឺកណាមើលពីទីវត្តខ្ញុំកណាមកនឹងជាង500គីឡូបោពីកម្ពុជាក្រោមបោស៊ូមែនតើណាមើលបុកការធ្វើចប់ចប់សិម៉ាបោបញ្ចុះខាន់សិម៉ាមួយខែអង្យ៉ាងថ្មតទេបនបញ្ចុះសិម៉ាវត្តអីណាចុះសិម៉ាវត្តអីទេថ្មទៅដូចជា4-5ឆ្នាំមុនដែរកម្ពុជាក្រោមអត់ទេនៅនឹងព្រំដែននឹងឯងបញ្ចុះសិម៉ាវត្តចិត្តគ្នាហ្នឹងវត្តចិត្តគ្នាហ្នឹងព្រោះហ្នឹងហើយប្រមាណឆ្នាំមុនហ្នឹងប្រមាណឆ្នាំមុនហ្នឹង4-5ឆ្នាំមុនហ្នឹងតាំងតែរៀងរបៀបដូចថាមិនប្រកាសចំហទេសោតមុនហើយទេដើម្បីកុំឲ្យមានបញ្ហាព្រោះគឺសម្ងាត់ទេហ្នឹងរបៀបសម្ងាត់ទេអញ្ចឹងឲ្យបានញាតិញោមអត់សូវដឹងអត់មានច្បាប់ត្រឹមត្រូវគេអត់ឲ្យព្រោះគេមុនទៅហ្នឹងតាមពិតអត់មានច្បាប់ទៅដាក់ទេទេកម្មវិធីហ្នឹងតែឆ្លៀតឱកាសលោកចង់បានស្ដាប់ធម៌ទៅក៏ទេទៅទេហើយហ្នឹងក៏មិនឲ្យថ្មសឹងហ្នឹងទៀតអនុគុណចលះថ្មទៅសឹងវត្តផ្សេងកុំឲ្យលើថាមានគេមកតាមដានតាមអីអញ្ចឹងណាបងក
ណាមានស្ដាប់ត្រឹមត្រូវសួរបុលអត់អីបាទបាទយកកណ្ដោជ័យទទួលកមុតជុំទៅទេអញ្ចឹងអូបតា40ត្រឹមតាបងតាមទៅអូវត្តទឹកផោះណាវត្តទឹកផោះវត្តទឹកផោះហ្នឹងហើយបាទវត្តទឹកផោះបាទហ្នឹងហើយហ្នឹងហើយលោកគ្រូវិញសាវឿងហ្នឹងហើយធ្លាប់នៅព្រៃស័យមួយគ្នាម៉ានៅវត្តព្រៃស័យ4ឆ្នាំជំនាន់លោកគ្រូវិញសាវឿងលោកគ្រូលឹមធន់លោកគ្រូសោមសុភាពកាលនោះនៅជាចារតការណាដូចទៅក៏បែកគ្នាទៅលោកគ្រូវិញសាវឿងទៅថៃទៅអាត្មាទៅលង្កាទៅលោកចប់ពីថៃទៅទឹកផោះទៅអាត្មាចប់ពីលង្កាមកវត្តខ្ចាស់វិញមកលោកណាត់ធ្វើគ្រូគរិតនៅទីនោះហ្នឹងហើយបងតាល់លោកឆ្លាប់បង្ហាត់អភិធម្មនៅវត្តព្រៃស័យអញ្ចឹងបាទផងទៀតដែរបាទអូណែអញ្ចឹងអរគុណណាខ្ញុំមកពីឆ្ងាយផងសម្រាប់សម្រាប់សម្រួលអីយ៉ាងបាត់ទៅព្រោះដល់យប់អីចង់មើលវត្តម្ដងទៀតអីចាំមើលទៀតទៅហ្នឹងហើយអត់អីជើងកលែងខ្ញុំទៅលើនោះបើថាចង្អៀតមកក្រោមខ្លះមកវា10បន្ទប់ជើញសម្រាប់ចាជើញខ្ញុំអត់អីទេរៀបចំកន្លែងបើសាធុខ្ញុំបើ